ពាក់ព័ន្ធនឹងគណៈបកសង្គ្រោះជាតិនេះដែរសំណុំរឿងស៊ើបអង្កេតគណៈបកនេះដែលក្រសួងមហាផ្ទៃបើកការស្រាវជ្រាវនោះពេលនេះក្រសួងប្រគល់ភារកិច្ចនេះទាំងស្រុងទៅឲ្យអគ្គស្នងការនគរបាលជាតិរបស់លោកណេតសាវឿនវិញម្ដងដើម្បីស្រាវជ្រាវបន្តមន្ត្រីជាន់ខ្ពស់ក្រសួងមហាផ្ទៃឲ្យអាស៊ីសេរីដឹងនៅថ្ងៃទី2ខែកញ្ញានេះថាអគ្គស្នងការនគរបាលជាតិកំពុងផ្ទៀងផ្ទាត់ទិន្នន័យរបស់គណៈបកសង្គ្រោះជាតិទៅនឹងព័ត៌មានដែលបង្ហោះនៅតាមបណ្ដាញសង្គម Facebook ដែលប្រកាសពីប្រភពលុយគណៈបកនិងចោទគណៈបកនេះថាមានគម្រោងធ្វើបដិវត្តពណ៌ដើម្បីផ្ដួលរំលំរដ្ឋាភិបាលបាទលោកប្រាជ្ញាវរាយការណ៍អំពីព័ត៌មាននេះទោះក្រសួងមហាផ្ទៃនៅពេលនេះរកមិនទាន់ឃើញតម្រុយអ្វីជំវិញការចោទប្រកាន់មកលើគណៈបកសង្គ្រោះជាតិក្តីក៏អ្នកនាំពាក្យគណៈបកកណ្ដាលអំណាចលោកសុកអេសានសំណូមពរឲ្យក្រសួងមហាផ្ទៃចាត់ការស៊ើបអង្កេតរកឲ្យឃើញការពិតនិងចាត់ទុកការផ្សាយព័ត៌មានចោទប្រកាន់មកលើគណៈបកសង្គ្រោះជាតិថាជាការផ្សាយដ៏មានសារៈសំខាន់អ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្រអះអាងថាប្រសិនបើក្រុមជំនាញនៃអគ្គស្នងការដ្ឋាននគរបាលជាតិរបស់លោកណេតសាវឿនរកឃើញពីកំហុសរបស់គណៈបកនេះក្រសួងនឹងប្តឹងទៅតុលាការដែលអាចឈានដល់ការរំលាយគណៈបកនេះចោលចំណែកអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិថាគណៈបកនឹងសហការជាមួយសមាជិកក្នុងការផ្ដល់របាយការណ៍ដែលសមាជិកចង់បានអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្រមិនទាន់បង្ហាញពីតម្រុយនៃការរកឃើញយ៉ាងណានៅឡើយទេដោយលោកគ្រាន់តែប្រាប់ថាក្រុមសវនករនៃអគ្គស្នងការដ្ឋាននគរបាលជាតិក្រសួងមហាផ្ទៃកំពុងផ្ទៀងផ្ទាត់របាយការណ៍របស់គណៈបកសង្គ្រោះជាតិទៅនឹងព័ត៌មានដែលត្រូវបានផ្សព្វផ្សាយដោយបណ្ដាញសង្គម Facebook និងប្រព័ន្ធផ្សព្វផ្សាយលោកថានៅពេលរកឃើញយ៉ាងណានោះក្រសួងនឹងកសាងសំណុំរឿងបញ្ជូនទៅតុលាការអាចធ្វើអីបានទីព្រោះគេក៏ការសំណុំរឿងបញ្ជូនទៅតុលាការប៉ុណ្ណឹងទេមិនមែនមែនទេណាការបង្ហាញពីចំណាត់ការរបស់ស្ថាប័នរដ្ឋមកលើគណៈបកប្រឆាំងនៅពេលនេះបន្ទាប់ពីសារព័ត៌មាន Fresh News ដែលស្និទ្ធនឹងលោកហ៊ុនសែនបានចុះផ្សាយជាបន្តបន្ទាប់ដោយយោងតាមប្រភពព័ត៌មានពី Facebook ឈ្មោះកូនខ្មែរឬចៅចាក់ស្មុកដែលជាប្រភេទ Facebook មិនហ៊ានបង្ហាញម្ចាស់គណនីពិតប្រាកដមកចុះផ្សាយពីភាពមិនស្របច្បាប់នៃប្រភពហិរញ្ញប្បទានរបស់គណៈបកប្រឆាំងនិងការចាប់ប្រកាន់ថាគណៈបកប្រឆាំងរៀបចំផែនការធ្វើបដិវត្តពណ៌ដើម្បីផ្ដួលរំលំរដ្ឋាភិបាលរបស់លោកហ៊ុនសែនដែលគណៈបកនេះមានទំនាក់ទំនងសម្ងាត់ជាមួយក្រុមជ្រុលនិយមតៃវ៉ាន់ដែលទំនាក់ទំនងនេះតភ្ជាប់ដោយកូនស្រីប្រធានគណៈបកសង្គ្រោះជាតិកញ្ញាកឹមមនុវិជ្ជាតែតងការស៊ើបអង្កេតរបស់អគ្គស្នងការនគរបាលជាតិនៅពេលនេះអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិលោកយឹមសវណ្ណប្រាប់ថាក្រៅពីរបាយការណ៍ប្រចាំឆ្នាំដែលគណៈបកតែងតែផ្ដល់ឲ្យក្រសួងមហាផ្ទៃនោះនៅពេលនេះគណៈបកមិនទាន់ឃើញសមត្ថកិច្ចមកទាមទារឯកសារអ្វីបន្ថែមនៅឡើយទេយ៉ាងណាក៏ដោយចុះលោកថាគណៈបកនឹងសហការជាមួយសមាជិកក្នុងការផ្ដល់ព័ត៌មាននិងឯកសារបាទក្នុងករណីចាំបាច់ត្រូវការឯកសារអីគឺគណៈបកឲ្យអត់មានបញ្ហាទេនៅរយៈពេលចុងក្រោយនេះរដ្ឋាភិបាលរបស់លោកហ៊ុនសែនបានលើកហេតុផលផ្សេងដោយប្រើកណ្ដាប់ដៃរបស់ខ្លួនបិទវិទ្យាស្ថានជាតិដើម្បីប្រជាធិបតេយ្យ NEI របស់អាមេរិកនិងបិទវិទ្យុក្នុងស្រុកមួយចំនួនដែលទទួលផ្សាយកម្មវិធីព័ត៌មានរបស់វិទ្យុសម្លេងប្រជាធិបតេយ្យ VOD វិទ្យុអាស៊ីសេរីនិងវិទ្យុសម្លេងសហរដ្ឋអាមេរិក VOA ព្រមទាំងប្រមានបិទកាសែតល្បីឈ្មោះ Cambodia Daily ចំណាត់ការទាំងនេះធ្វើឲ្យឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សបង្ហាញការព្រួយបារម្ភនិងអំពាវនាវដល់រដ្ឋាភិបាលកម្ពុជាធានាឲ្យបានពេញលេញនូវសិទ្ធិពលរដ្ឋសិទ្ធិនយោបាយនិងសេរីភាពសារព័ត៌មានមុនការបោះឆ្នោតជាតិឆ្នាំ2018ខាងមុខខ្ញុំប្រាជ្ញាអាស៊ីសេរីភ្នំពេញលោកនាងជាទីមេត្រីមន្ត្រីអង្គការសង្គមស៊ីវិលនិងបណ្ដាញយុវជននាំគ្នាធ្វើយុទ្ធនាការតស៊ូមតិលើបណ្ដាញសង្គមឲ្យជួយសង្គ្រោះកាសែត The Cambodia Daily ដែលរដ្ឋាភិបាលព្រមានបិទនិងការបិទអាជីវកម្មលើស្ថានីយវិទ្យុមួយចំនួនដែលផ្សាយព័ត៌មានបន្តឲ្យវិទ្យុសម្លេងសហរដ្ឋអាមេរិក VOA វិទ្យុអាស៊ីសេរី RFA និងសម្លេងប្រជាធិបតេយ្យ VOD យុទ្ធនាការនេះគឺពួកគេនាំគ្នាថតរូបនិងកាន់ក្រដាសដែលសរសេរសង្គ្រោះ Daily និងជួយសង្គ្រោះសេរីភាពសារព័ត៌មាននៅកម្ពុជាជាដើមបាទជាបន្តទៅទៀតនេះយើងភ្ជាប់ទូរស័ព្ទទៅលោកសមូរីអនុប្រធានបណ្ដាញយុវជនកម្ពុជាបាទជំរាបសួរលោកសមូរីបាទជំរាបសួរលោកប្រាជ្ញាបាទជំរាបសួរខ្ញុំវិញញូបាទអូបាទសូមអធិស្ឋានបាទលោកអាចបញ្ជាក់បានទេតើមូលហេតុអ្វីខ្លះបានជាធ្វើយុទ្ធនាការដើម្បីទាមទារឲ្យជួយសង្គ្រោះសារព័ត៌មានបែបនេះបាទបានជាយើងជាយុវជនក៏ដូចជាបណ្ដាញយុវជនកម្ពុជាចូលរួមក្នុងការធ្វើយុទ្ធនាការដើម្បីទាមទារឲ្យមានសេរីភាពសារព័ត៌មាននៅប្រទេសកម្ពុជាព្រោះដែលថ្មីនេះដោយដែលយើងបងប្អូនបានដឹងស្រាប់គឺរាជរដ្ឋាភិបាលបានបញ្ឈប់អាជ្ញាប័ណ្ណទៅដល់កាសែត Cambodia Daily ហើយនឹងបញ្ឈប់អាជ្ញាប័ណ្ណផ្សព្វផ្សាយទៅលើសារព័ត៌មានវិទ្យុអាស៊ីសេរី VOA ក៏ដូចជា VOD មួយចំនួនដែលជា
សារព័ត៌មានឯករាជ្យហើយនឹងជាសារព័ត៌មានដែលតែងតែធ្វើការឆ្លុះបញ្ចាំងអំពីស្ថានភាពសិទ្ធិមនុស្សហើយនឹងនយោបាយនៅក្នុងប្រទេសកម្ពុជាហើយគោលបំណងដែលយើងធ្វើយុទ្ធនាការនេះគឺយើងចង់បង្ហាញអំពីសាមគ្គីភាពរបស់យើងចំពោះកាសែត Khmer Daily ក៏ដូចជាវិទ្យុអាស៊ីសេរី VOA ក៏ដូចជាវិទ្យុ VOD ជាដើមព្រោះប្រទេសកម្ពុជាយើងត្រូវការសេរីភាពសារព័ត៌មានយើងត្រូវការព័ត៌មានដែលឯករាជ្យហើយសេរីភាពសារព័ត៌មានដើរតួនាទីយ៉ាងសំខាន់នៅក្នុងសង្គមប្រជាធិបតេយ្យបាទអញ្ចឹងសេរីភាពសារព័ត៌មានគឺជាអំណាចទី4នៅក្នុងសង្គមប្រជាធិបតេយ្យអញ្ចឹងបើសិនជានៅក្នុងសង្គមប្រជាធិបតេយ្យដែលមិនមានសេរីភាពសារព័ត៌មានអញ្ចឹងបានន័យថាសង្គមមិនមានប្រជាធិបតេយ្យទេអញ្ចឹងហើយយើងទាមទារឲ្យរដ្ឋាភិបាលបាទផ្ដល់សេរីភាពសារព័ត៌មាននៅក្នុងប្រទេសកម្ពុជាយើងបាទស្របពេលការបោះឆ្នោតកាន់តែខិតជិតមកដល់ប៉ុន្តែសារព័ត៌មានមួយចំនួនបែរជាត្រូវបិទហើយនឹងប្រមាថបិទជាបន្តបន្ទាប់ចំពោះលោកវិញតើវាអាចនឹងមានផលប៉ះពាល់អ្វីខ្លះទៅដល់ពលរដ្ឋបាទសម្រាប់ខ្ញុំយល់ថានៅពេលដែលរាជរដ្ឋាភិបាលបានកំពុងតែចេញអាជ្ញាប័ណ្ណបានចេញបទបញ្ជាបញ្ឈប់សារព័ត៌មានមួយចំនួនក៏ដូចជាវិជាការគម្រាមកំហែងទៅដល់សេរីភាពសារព័ត៌មាននៅក្នុងប្រទេសកម្ពុជាសម្រាប់ខ្ញុំយល់ឃើញថាវាប៉ះពាល់យ៉ាងធ្ងន់ធ្ងរនៅក្នុងដំណើរការប្រជាធិបតេយ្យបាទនៅក្នុងរដ្ឋធម្មនុញ្ញនៅក្នុងប្រទេសកម្ពុជាយើងបានទទួលស្គាល់សេរីភាពសារព័ត៌មានក៏ប៉ុន្តែយើងឃើញថាក្នុងរយៈពេលចុងក្រោយនេះសារព័ត៌មានដែលឯករាជ្យតាតួនាទីសំខាន់ក្នុងការនិយាយរិះគន់ទៅលើចំណុចអវិជ្ជមានរបស់រាជរដ្ឋាភិបាលគឺត្រូវបានរដ្ឋាភិបាលឲ្យសប្បាយចិត្តហើយបាទយល់លេសហេតុផលណាមួយមិនសមរម្យដែលមានហេតុផលជាលក្ខណៈនយោបាយក្នុងការរដ្ឋបတ်ដល់សេរីភាពសារព័ត៌មានហើយខ្ញុំគិតថានៅក្នុងដំណើរការមុនពេលបោះឆ្នោតជាតិឆ្នាំ2018សារព័ត៌មានដើរតួនាទីសំខាន់ក្នុងការផ្ដល់ព័ត៌មានពិតទៅឲ្យប្រជាពលរដ្ឋចឹងតើតែប្រជាពលរដ្ឋគាត់មានឱកាសក្នុងការទទួលបានព័ត៌មានពិតទើបគាត់អាចធ្វើការសម្រេចចិត្តក្នុងការគូសស្លឹកឆ្នោតហើយនឹងបោះឆ្នោតនៅឆ្នាំ2018បានអញ្ចឹងខ្ញុំគិតថានៅពេលដែលប្រជាពលរដ្ឋតែគាត់ធ្លាប់តែទទួលបានព័ត៌មានពិតព័ត៌មានឯករាជ្យពីវិទ្យុអាស៊ីសេរី VOA ក៏ដូចជាកាសែត Cambodia Daily អីជាដើមខ្ញុំគិតថាប្រជាពលរដ្ឋនឹងបាត់បង់ឱកាសក្នុងការទទួលបានព័ត៌មានពិតហើយខ្ញុំគិតថាវាប៉ះពាល់ទៅដល់ដំណើរការលទ្ធិប្រជាធិបតេយ្យជាពិសេសខ្ញុំគិតថាវាប៉ះពាល់ទៅដល់ដំណើរការបោះឆ្នោតប្រកបដោយសេរីនិងយុត្តិធម៌នៅក្នុងប្រទេសកម្ពុជាយើងបាទលោកថាជារឿងនយោបាយប៉ុន្តែទោះជាយ៉ាងណារដ្ឋាភិបាលថាការបិទស្ថានីយ៍វិទ្យុមួយចំនួននេះជាការអនុវត្តច្បាប់ដោយសារតែស្ថានីយ៍ទាំងនោះមិនគ្រប់តាមកិច្ចសន្យាហើយការប្រមានបិទកាសែត Cambodia Daily ដោយសារតែកាសែតនេះមិនបានបង់ពន្ធអស់រយៈពេល10ឆ្នាំបើគិតទូទាត់ទៅអស់ប្រមាណ6លានជាងចំពោះលោកវិញលោកយល់ឃើញយ៉ាងម៉េចចំពោះការលើកឡើងរបស់រដ្ឋាភិបាលនៅពេលនេះសម្រាប់ខ្ញុំជាទូទៅយើងទទួលស្គាល់ថាក្នុងនាមជាប្រជាពលរដ្ឋក្រុមហ៊ុនសាវិជ្ជាកម្មក៏ដូចជាអង្គការសង្គមស៊ីវិលយើងមានកាតព្វកិច្ចក្នុងការបង់ពន្ធជូនរាជរដ្ឋាភិបាលក៏ប៉ុន្តែរាជរដ្ឋាភិបាលត្រូវតែបង្ហាញអំពីតម្លាភាពឲ្យបានច្បាស់លាស់ចំពោះពន្ធដែលប្រជាពលរដ្ឋបង់រដ្ឋាភិបាលហើយទី2សម្រាប់ការតម្រូវឲ្យបង់ពន្ធរាជរដ្ឋាភិបាលត្រូវតែធ្វើសវនកម្មឲ្យបានច្បាស់លាស់បង្ហាញអំពីតម្លាភាពថាឥឡូវលុយពន្ធកាសែតដែលបង់ឬក៏មន្ត្រីអង្គការសង្គមស៊ីវិលដែលបង់ចូលហ្នឹងតើរាជរដ្ឋាភិបាលយកលុយពន្ធហ្នឹងទៅធ្វើឬក៏ចំណាយនៅក្នុងវិស័យណាមួយហើយយើងឃើញថាករណីកាសែត Cambodia Daily វាគឺជាកំហុសមួយរបស់មន្ត្រីពន្ធដារដែលធ្វើឲ្យបែកធ្លាយនៃលិខិតបង់ពន្ធដែលអគ្គនាយកដ្ឋានពន្ធដារបានផ្ញើទៅកាសែត Cambodia Daily ខ្ញុំគិតថារាជរដ្ឋាភិបាលត្រូវតែធ្វើសវនកម្មឲ្យបានច្បាស់លាស់បង្ហាញអំពីតម្លាភាពហើយគួរតែទុកពេលវេលាឲ្យបានសមស្របសម្រាប់កាសែត Cambodia Daily ក៏ដូចជាស្ថានីយ៍វិទ្យុផ្សេងទៀតដើម្បីធ្វើការដោះស្រាយនិងវិជ័យគ្នាបាទអញ្ចឹងមកដល់ពេលនេះតើមានអង្គការសង្គមស៊ីវិលប៉ុន្មានដែរដែលចូលរួមយុទ្ធនាការទាមទារនេះបាទបច្ចុប្បន្នអ្វីដែលយើងធ្វើបានគឺយើងធ្វើការថតរូបជាមួយនឹង banner ដែលយើង
មានសារថាសេល The Cambodia Daily ហើយនឹងទាមទារឲ្យមានសេរីភាពសារព័ត៌មាននៅក្នុងប្រទេសកម្ពុជាហើយមកដល់ឥឡូវនេះយើងឃើញថាមានអង្គការសង្គមស៊ីវិលច្រើនបានចូលរួមដូចជាបណ្ដាញយុវជនកម្ពុជាផ្ទះសាមគ្គីអង្គការលីកាដូសមាគមទៀងស្នោតហើយនឹងអង្គការមួយចំនួនទៀតបាទក៏គាត់ធ្វើដូចគ្នាដែរបាទគាត់បានចូលរួមគាំទ្រទៅដល់បាទទាមទារមានសេរីភាពសារព័ត៌មាននៅក្នុងប្រទេសកម្ពុជាជាពិសេសនោះគឺយើងបង្ហាញអំពីសាមគ្គីភាពចំពោះកាសែត Cambodia Daily បាទអញ្ចឹងតើយុទ្ធនាការនេះធ្វើឡើងដល់ពេលណាហើយតើអាចនឹងមានវិធីផ្សេងដើម្បីទាមទារទេបាទដោយសារតែស្ថានភាពបច្ចុប្បន្នអាជ្ញាធររាជធានីភ្នំពេញមានការរដ្ឋបတ်ខ្លាំងក្នុងទៅលើសេរីភាពក្នុងការជួបប្រជុំដោយសន្តិវិធីអញ្ចឹងនៅក្នុងគណៈពេលនេះអ្វីដែលយើងធ្វើបានយើងនៅតែបន្តធ្វើយុទ្ធនាការនៅលើបណ្ដាញទំនាក់ទំនងសង្គមហើយជាពិសេសនៅលើ Facebook ហើយនិង Twitter ហើយយើងនៅតែបន្តធ្វើការងារនេះធ្វើយុទ្ធនាការនេះបន្តទៅទៀតបាទដើម្បីទាមទារនៅសេរីភាពសារព័ត៌មាននៅក្នុងប្រទេសកម្ពុជាការបិទកាសែត Cambodia Daily ឬក៏ការបញ្ឈប់អាជ្ញាប័ណ្ណផ្សព្វផ្សាយរបស់កាសែតវិទ្យុ VOA វិទ្យុអាស៊ីសេរីហើយនិង VOD ខ្ញុំគិតថាវិជាការគម្រាមកំហែងមួយធ្ងន់ធ្ងរដល់សេរីភាពសារព័ត៌មាននៅក្នុងប្រទេសកម្ពុជាហើយនៅក្នុងគណៈពេលនេះcònជាការគម្រាមកំហែងចំពោះសារព័ត៌មានខាងលើទេប៉ុន្តែនៅថ្ងៃអនាគតចំពោះសារព័ត៌មានផ្សេងទៀតដែលនឹងធ្វើការផ្សព្វផ្សាយអំពីព័ត៌មានពិតហើយធ្វើការរិះគន់ចំណុចអវិជ្ជមានរបស់រដ្ឋាភិបាលអាចធ្វើរឿងដដែលចំពោះស្ថាប័នសារព័ត៌មានដទៃទៀតអញ្ចឹងហើយក្នុងនាមយើងជាប្រជាពលរដ្ឋខ្មែរដែលយើងត្រូវការសេរីភាពសារព័ត៌មានគឺយើងនៅតែបន្តធ្វើយុទ្ធនាការនេះដើម្បីផ្ញើសារទៅដល់ប្រជាពលរដ្ឋក៏ដូចជារាជរដ្ឋាភិបាលថាយើងទាមទារឲ្យរាជរដ្ឋាភិបាលគោរពតាមរដ្ឋធម្មនុញ្ញហើយនិងកតិកាសញ្ញាអន្តរជាតិច្បាប់សិទ្ធិមនុស្សអន្តរជាតិដែលប្រទេសកម្ពុជាបានផ្ដល់សញ្ញាបត្រហើយប្រទេសកម្ពុជាមានកាតព្វកិច្ចក្នុងការផ្ដល់សេរីភាពសារព័ត៌មានហើយនិងសេរីភាពបញ្ចេញមតិបាទអរគុណច្រើនលោកសម៉ូរីដែលបានផ្ដល់ព័ត៌មានជុំវិញយុទ្ធនាការទាមទារឲ្យសង្គ្រោះសារព័ត៌មាននៅកម្ពុជាបាទជំរាបលាលោកបាទអរគុណច្រើនសូមជំរាបលាលោកនាងជាទីមេត្រីដោយឡែកជុំវិញការបំផ្លាញវិហារបុរាណដ៏ចំណាស់មួយនៅក្នុងខេត្តកំពង់ធំអ្នកនាំពាក្យក្រសួងវប្បធម៌និងវិចិត្រសិល្បៈឲ្យដឹងថាខាងក្រសួងនឹងចាត់វិធានការតាមផ្លូវច្បាប់ចំពោះករណីបំផ្លិចបំផ្លាញព្រះវិហារបុរាណមួយស្ថិតនៅក្នុងវត្តឥន្ទ្រីសង្វរៈហើយវត្តកំពង់ធំស្ថិតនៅក្នុងក្រុងស្ទឹងសែនខេត្តកំពង់ធំការលើកឡើងនេះក្រោយពីព្រះវិហារចំណាស់ក្នុងវត្តមួយនេះត្រូវបានគេវាយកំទេចទាំងស្រុងកាលពីចុងខែសីហាកន្លងមកហើយរងការរិះគន់ជាច្រើនពីមតិសាធារណៈនិងរដ្ឋមន្ត្រីរដ្ឋាភិបាលមួយចំនួនទៀតផងបាទលោកសោតសុខប្រាថ្នារាយការណ៍អំពីព័ត៌មាននេះពីខេត្តកំពង់ធំក្រសួងវប្បធម៌និងវិចិត្រសិល្បៈសោកស្ដាយចំពោះការបំផ្លិចបំផ្លាញព្រះវិហារចំណាស់មួយស្ថិតនៅក្នុងវត្តកំពង់ធំកាលពីពេលថ្មីនេះក្រៅពីការសោកស្ដាយក្រសួងនឹងចាត់វិធានការករណីនេះទៅតាមផ្លូវច្បាប់ដើម្បីជាសារមួយផ្ញើដល់បណ្ដាវត្តអារាមនានាជៀសវាងធ្វើឲ្យមានករណីបែបនេះកើតឡើងបន្តទៀតអ្នកនាំពាក្យក្រសួងវប្បធម៌និងវិចិត្រសិល្បៈលោកថៃនរសច្ចាមានប្រសាសន៍នៅថ្ងៃទី2កញ្ញាថាក្រសួងមិនជឿឡើយថាព្រះចៅអធិការវត្តកំពង់ធំមិនដឹងថាព្រះវិហារចំណាស់មួយក្នុងវត្តនេះជាសម្បត្តិបេតិកភណ្ឌរបស់ជាតិលោកបន្តថាព្រះអង្គមានការយល់ច្រឡំមួយដ៏ធំធេងហើយសកម្មភាពបំផ្លាញព្រះវិហារនោះធ្វើឡើងនៅពេលយប់ថែមទៀតពិភាក្សាគ្នាជាមួយនឹងក្រុមប្រឹក្សាកិច្ចការងាររបស់យើងនៅក្រសួងអមទៅដោយអ្នកច្បាប់ឬក៏មេធាវីរបស់ក្រសួងដើម្បីយើងអនុវត្តកិច្ចការងារនេះថាព្រំដែនកម្រិតណាដែលយើងត្រូវធ្វើបន្តទៅនៅក្នុងបទដ្ឋានគតិយុត្តដើម្បីការពារសម្បត្តិវប្បធម៌បេតិកភណ្ឌនិងការរំលោភដោយករណីនៃខេត្តកំពង់ធំនេះលោកបន្ថែមថាចរន្តចង់បំផ្លិចបំផ្លាញព្រះវិហារចំណាស់គឺមិនមែនកើតឡើងតែនៅខេត្តកំពង់ធំប៉ុណ្ណោះទេប៉ុន្តែមាននៅតាមបណ្ដាខេត្តផ្សេងទៀតដោយពួកគេអាចជាប់ពាក់ព័ន្ធនឹងផលប្រយោជន៍ណាមួយក្រុមហេតុផលថាព្រះវិហារទាំងនោះចាស់ទ្រុឌទ្រោមនឹងត្រូវកសាងថ្មីឡើងវិញជាក់ស្ដែងព្រះវិហារចំណាស់មួយនៅវត្តស្វាយសាច់ភ្នំស្រុកស្រីសន្ធរដែលមានអាយុកាលជាង100ឆ្នាំក៏មានការប៉ុនប៉ងចង់គំទេចចោលដើម្បីធ្វើព្រះវិហារថ្មីដែរប៉ុន្តែក្រសួងបានអន្តរាគមន៍ទាន់ពេលវេលាស្របតាមសំណុំពររបស់ចំណុះជើងវត្តមួយចំនួននិងព្រះចៅអធិការវត្តផងដើម្បីអភិរក្សនិងជួសជុលព្រះវិហារចំណាស់នោះឡើងវិញព្រមទាំងបានដាក់បញ្ចូលជាសម្បត្តិបេតិកភណ្ឌរបស់ជាតិទៀតផង
ក្រោយពេលព្រះវិហារចំណាស់ក្នុងវត្តកំពង់ធំត្រូវបានគំទេចចោលទាំងស្រុងកាលពីថ្ងៃទី28សីហាមានប្រតិកម្មពីមហាជនជាច្រើននិងមានប្រតិកម្មពីរដ្ឋមន្ត្រីមួយចំនួនផងកាលពីថ្ងៃទី31សីហាទំព័រ Facebook របស់រដ្ឋមន្ត្រីក្រសួងព័ត៌មានលោកខៀវកញ្ញរិទ្ធបានបង្ហោះរូបភាពព្រះវិហារដែលត្រូវបានគេគំទេចចោលមួយចំនួននិងបានសរសេរបញ្ជាក់ថាវត្តឥន្ទ្រីសំវរៈត្រូវបានកសាងឡើងនៅឆ្នាំ1633ហើយព្រះវិហារកសាងឡើងនៅឆ្នាំ1948និងដាក់បញ្ចូលជាសម្បត្តិបេតិកភណ្ឌរបស់ជាតិនៅឆ្នាំ2007ព្រះវិហារនេះមានរូបគំនូរបុរាណជាច្រើនប៉ុន្តែពេលនេះព្រះចៅអធិការវត្តសម្រេចឲ្យវាយចោលគ្មានស្ដាយស្រណោះគំនូរនៅលើជញ្ជាំងក្រៅពីបង្ហាញពីសកម្មភាពរបស់ព្រះសម្មាសម្ពុទ្ធការទ្រង់នៅមានព្រះជន្មគឺមានគំនូរមួយចំនួនបង្ហាញពីការជួបជុំថ្នាក់ដឹកនាំនៃបណ្ដាប្រទេសមួយចំនួនជាមួយអតីតព្រះមហាក្សត្រខ្មែរព្រះបាទនរោត្តមសីហនុជាមួយគ្នានេះរដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈអ្នកស្រីភឿងសក្ខុណាបានចូលបញ្ចេញមតិចំពោះការបង្ហោះរូបភាពនិងការបញ្ចេញយោបល់របស់រដ្ឋមន្ត្រីក្រសួងព័ត៌មានដោយបញ្ជាក់ថាមន្ត្រីជំនាញទៅហាមឃាត់ពេលល្ងាចព្រះអង្គថាអាត្មាដឹងហើយស្អែកឡើងទៅដល់រៀបដល់ដីគឺលោកខំប្រឹងវាយកំទេចចោលទាំងយប់តែម្ដងអ្នកស្រីហាក់ងឿងឆ្ងល់ថាអ្នកដែលគួរថែរក្សាបែរជាខំប្រឹងបំផ្លាញទៅវិញអ្នកស្រីថែមទាំងដាក់ជាសំណួរថាតើបានអ្វីចំណេញពីការបំផ្លាញបេតិកភណ្ឌជាតិមួយនេះក្រៅពីការឈឺចាប់សម្រាប់វប្បធម៌របស់ខ្លួន